បាទសូមគោរពនិងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតាំងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសមាភីដែរខ្ញុំបាទមានតបតព័ត៌មានថ្មីមួយទៀតហើយសម្រាប់តែជូនពុកម៉ែបងប្អូនទស្សនាកំសាន្តនៅមានចំណងជើងថាអញនោះអ្នកនាងសកុននីសាបានឆ្លើយតបសារមួយយ៉ាងមានអត្ថន័យក្រោយមានប្រិមិត្តមួយចំនួនចោទសួររឿងថតសម្អាងការបាទមុននឹងបងប្អូនចូលតាមដាននៅព័ត៌មានលម្អិតសម្ងបងប្អូនកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃភ្នំពេញប្រិមិត្តជាច្រើនប្រហែលជាដឹងហើយថាពីមួយថ្ងៃទៅមួយថ្ងៃបាទទោះជាកំពូលតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមីអ្នកនាងសកុននីសារៀបការរួចនឹងមានវ័យកាន់តែជ្រេបន្តិចក្តីក៏ប៉ុន្តែគេសង្កេតឃើញថាប្រៀបភាពរបស់តារាស្រីមួយរូបនេះមិនស្រចោះនោះទេហើយនាងក៏កាន់តែមានភាពមមាញឹកថែមទៀតជាមួយការងារសិល្បៈនិងជាពិសេសនោះគឺការងារថតសម្អាងការតែម្ដងយ៉ាងណាមិញនាងសកុននីសាក៏ត្រូវបានមហាជនចោទជាសំណួរទៅកាន់រូបនាងថាវ័យប៉ុណ្ណឹងហើយតើនាងនឹងថតសម្អាងការដល់ពេលណាទៀតបាទបាទប្រធានសពថ្ងៃនេះនាងនៅតែទទួលថតសម្អាងការជាហោហែមិនទំនេរដៃនោះទេចិត្តស្ដាយនាងសកុននីសាក៏បានបង្ហោះសារនៅលើបណ្ដាញសង្គមទំនេរអារម្មណ៍ខ្លួនបែបនេះថាគេសួរខ្ញុំថាពេលណាទើបឈប់ថតសម្អាងការខ្ញុំឆ្លើយថាលោកត្រាតែបងប្អូនទាំងអស់គ្នាឈប់ស្រឡាញ់គាំទ្រខ្ញុំទើបឈប់ដែលឡែកសម្រាប់ការបង្ហោះជាចម្លើយនេះបានធ្វើឲ្យមហាជនក៏ដូចជាអ្នកគាំទ្ររបស់នាងផ្ញើផ្អើលយ៉ាងខ្លាំងម្យ៉ាងវិញទៀតក្រោយពីឃើញបែបនេះហើយអ្នកគាំទ្ររបស់តារាស្រីរូបនេះបានបង្ហាញអារម្មណ៍ខ្លួនតាមរយៈការខមមិនថានៅតែគាំទ្រនិងស្រឡាញ់រូបនាងរហូតមិនប្រែនោះទេបើអញ្ចឹងសម្រាប់តបប្រមេនដែលតាក់ទងទៅនឹងអ្នកនាងសកុននីសានេះក៏មានតែប៉ុណ្ណឹងហើយក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនទាំងពីដើមរហូតមកដល់ចប់សូមអរគុណនិងសូមគោរព